ឥឡូវព្រឹកនេះអឺពួកខ្ញុំត្រូវតិចទៀតហ្នឹងចេញទៅភ្នំតកកបាទទៅលេងភ្នំតកកហើយលើកទី1ហើយដែលចង់ស្គាល់ភ្នំតកកចង់ដឹងថាតកកហ្នឹងត្រជាក់ឬក៏មិនអីមិនព្រោះខ្ញុំមក3ដងហើយអត់ដែលមកតនខែ snow បាទ បាទសូមគោរពជំរាបសួរចំពោះបងប្អូនទស្សនិកជនសប្បុរសជនទាំងអស់តាមដានទស្សនា Channel របស់ខ្ញុំជា SKKC បាទហើយថ្ងៃនេះក៏ចែករំលែកនៅដំណឹងខ្លះៗអំពីប្រវត្តិមកកាន់នៅសហរដ្ឋអាមេរិកនេះបងប្អូនទាំងអស់គ្នាក៏បានឃើញនៅសកម្មភាពផ្សេងផ្សេងៗបាទហើយជាពិសេសខ្ញុំផុសនៅ Alina និង Michael Channel ហើយ USKK អត់សូវបានផុសទេហើយឥឡូវនេះក៏មានឱកាសល្អដើម្បីពំនាំយកមកដំណឹងផ្សេងផ្សេងៗ ដែលប្រវត្តិនិងពុតៈទៅឯ Tacoma ដើម្បីតាមដានទស្សនានៅអ្វីផ្សេងផ្សេងៗខ្ញុំចេះតែផ្ដល់ដំណឹងចែកជូនទៅដល់បងប្អូនហើយតើនៅ Tacoma នោះយ៉ាងណាយ៉ាងណីហើយបាទតើប្រវត្តិមានការរំភើបរីករាយចំពោះក្នុងការមកកាន់នៅសហរដ្ឋអាមេរិកជាលើកទី3នោះយ៉ាងណាខ្លះ បាទនេះបងជុំគ្នាមិញហ្នឹងបន្ទាប់ពីញ៉ាំបាយបាទញ៉ាំ buffet ញ៉ាំបាយនៅផ្លូវសប្បាយបងអើយបាទគ្នាច្រើនបាយប្រហែលបកទៅដើមគ្នាអញ្ចឹងសប្បាយមែនតើហើយលើកទី1សម្រាប់បងអូនហើយបាទបានមកស្គាល់ភ្នំតកកបាទហើយ snow ឡើងត្រជាក់សឹបបាទ នេះឡើងតាមផ្លូវតាមផ្លូវនេះ អូនឡើងមាត់យកសមុទ្រកូននៅអាអាថ្មក្បែរសមុទ្រក្នុងសមុទ្រណា បាទ គេឲ្យយើងទៅថតនៅកន្លែងកដាយើងដើរទឹកធ្វើនេះហ្នឹងអាថ្មเราប៉ប៉ាន់ឡាននេះទៅលើហ្នឹងមួយអោអោឃើញទេបាទទៅកន្លែងហ្នឹងម៉ែយំទៀត នេះក៏នៅភ្នំ អូអត់ឡោះទេឡានហ្នឹងចេះណាស់នេះព្រះអើយអរគុណណាស់នេះមិនអត់ណាមានពីរអត់ទេវិញតាមយកតាមយក អូ ឥឡូវពួកខ្ញុំមកដល់ភ្នំតកកនៅគេហៅថានៅទីក្រុងតាកូម៉ារដ្ឋ Washington State នៅម្ដុំផ្ទះម៉ារ៉េតជិះមកប្រហែលជា1ម៉ោងជាង ហើយបានលេង snow ហ្នឹងមិញ បើលេងហ្នឹងលេង ស្គាល់ជាតិណា ស្គាល់ជាតិតែប៉ុណ្នេះអស់ចិត្តហើយយេ ធ្លាប់តែលឺ ធ្លាប់តែលឺលមុនធ្លាប់លឺធ្លាប់ឃើញតាមคลิปវីដេអូផ្សេងផ្សេងអញ្ចឹងទៅឥឡូវពួកខ្ញុំបានមកដល់ភ្នំតកកនេះហើយហើយបានលេងមិញមួយថ្ងៃដែរ ហ្នឹង ឥឡូវទៅបងបងម៉ែម៉ែក៏នាំទៅ store store អឺមិនដឹងថា store អីទេអត់ស្គាល់ដែរណាបាទតែ store នៅម្ដុំភ្នំតកហ្នឹងឯង បាទ បាទមិនដឹងថាមានអីខ្លះទេ ចាំតែមើលទាំងអស់គ្នា ចាំ មិនដឹង តែមើលទាំងអស់គ្នា ឥឡូវទៅកន្លែងគេលក់ souvenir បងហើយចង់ដឹងមានអី បាទ មានអីខ្លះខ្ញុំក៏អត់ដឹងដែរបងអើយចាំទៅ ទី បង្ហាញ 1ហើយ បាទ បែបមកទៅនេះមក បាទ អូបើដើរជាមួយមីមួយទេអញលែងស្គាល់ម៉ៃរ៉េតហើយ អូវាវាគេទេវយើងសំតាត់មិនត្រូវ អញខ្លាចគេ អូខ្លែគេថាអ្នកណាក៏ដោយអ្នកឲ្យគេឲ្យបាយយើងមកពេលគុំគេមួយជីវិតបាយដល់បាយយើងហូបមកពេលគុំគេមួយជីវិតដែរគេដឹងគុណយើងឲ្យចោះឲ្យយើងមកអត់ទេក្តៅចង់ងាប់ អត់លឺភ្នំក្តៅហ៎ យ៉ាក្តៅចង់ងាប់ហ្នឹងមើលបើកាំងស្លៀកស្អីវាដោះអស់នេះមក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 ទៅអឺអត់ទេអត់ទេខ្ញុំជូនដែរអត់បានមកទៅ បាទ ចូលចិត្តយើងឆ្លៃលើ គេមានបន្ទប់ទឹកដែរនេះ ចូលទៅទឹក អត់ដែរញ៉ាំបាយនៅបាយមហូបនៅច្រើនណាស់ គេមានរត់ឆាលេបអី អូ នេះមានបុកទឹកគ្រឿងមានបុកទឹកគ្រឿងអូនអូអត់ទេមកយកឆ្មាចូលឆ្មាឆ្ ឆ្មាបាទតជួយគាត់ឡើងចដាបងអើយបាទនេះគាត់ចង់ឃើញដែរពីរថ្ងៃទៀតក៏ទៅបារាំងវិញហើយអ៊ំណា អុយត យកយកពីរទៅម៉ាក់ចេញលុយឲ្យទៅ ឡើយ 41អាមួយមួយ យកនេះកូនអាបងយកនេះ បាទនេះបាទ មកនិយាយស្អាតណាស់ បាទ ប្តីមើលប្រពន្ធមើលពាក់ដូចគ្នា នេះមានគេលក់អីលក់អីបងបានម៉ែសាយអីហ្នឹងម៉ែ អត់ទេ គេមានសាយគេដែរ អត់ទេនេះខាង អូ ចេញទៅចូលអស់លេខក៏បានដែរខ្លួននេះនេះនេះ ប៉ុន្តែអាទីកិតយើងហ្នឹងអាចដល់ថ្ងៃទី17យ៉ាគិតណាយើងចូលទិញហើយយើងចូលមកយើងចង់មកវិញមួយទឹកក្រោយទៀតក៏បានជាងទុកហ្នឹងណាពេញមិនដែរយើងដែរ បាទឥឡូវនេះម៉ែពេជ្របាទគាត់ចេញអាវឲ្យខ្ញុំឃើញថ្លៃ3ដល់40ដុល្លារហើយឃើញ មួយមួយ30មួយ 130ពុតយក130បាទហើយខ្ញុំយក340មួយចំណេញជាងបាន3បាទអង្គុយថ្លៃពេលអត់ហ៊ានពាក់ទេបាទថ្លៃថ្លៃតែក៏សាច់អាវគឺស្អាតស្អាតបាទហើយម៉ែរ៉េតទិញមួកឲ្យទៀតបានមួកម្នាក់មួយទៀត មុខភ្នំតក ភ្នំតកទុំសាវលីបាទហើយស្ទរគេមានតែប៉ុណ្្នឹងមានកន្លែងមើលអីក្រៅពីកន្លែងលក់អីវ៉ាន់អញ្ចឹង នេះតែស្ទរទុកមនុស្សសាវរី អញ្ចឹងមានអីទេភ្នំតកបាទមានតែតកបងណាមានតកហើយគេលក់អីវ៉ាន់អីវ៉ាន់បាទ ទៅផ្ទះយើងមកមានជីផាត់ This is about 4 different plants. They got stuff about the lichen and the moss. Yeah. ណាម៉ែម៉ែយើងយើងទៅវិញហ្នឹង ណាយើងទៅថតក្រោមវិញអូន ទេទេថតទេសភាពនៅក្រោម ខ្លួនឯងចាំមានស្អាតបាន ចាំទៅស្រុកខ្មែរម៉ែទិញកែវអំពងអស័យ ណាទិញមនុស្សវិញ អនុស្សាវរីយ៍យើងបាទបានមកជួបម៉ែដំបងនៅ Washington State បាទហើយពុតៈមានអារម្មណ៍ថាម៉េច វាយបាទ មាន បានជួបបាទអរគុណព្រះជាម្ចាស់ដែលបានជួប បាទ ហើយនឹកស្មានបានមក បាទ សាច់ បាទហើយពុតៈមានន័យផ្ដាំផ្ញើអង្គពូមីងទាំងអស់គ្នា បាទដើមផ្ញើថាជូនពរគាត់តែប៉ុណ្្នឹងឯងជូនពរគាត់សុខភាពល្អវែងហើយមើលមកទៅចង់ជួយច្រមុះបាទជួយច្រមុះ ងាយឡើងទៅជា ជួយច្រមុះហើយ អត់ធម្មតាបាទเราចេញមកដល់ក្រៅវិញខ្ញុំឡើងទៅលើនោះអត់កើតទេជាស្រាប់ មើលសាញ មានអីទេទៅលោកយាយលោកតាឲ្យសុំបាយ តោះហើយអាចារ្យបាទបងអើយនេះនៅកន្លែងទឹកជ្រោះបាទទឹកជ្រោះស្អាតមែនទែនបងហើយទេសភាពស្អាតណាស់បាទនៅខាងភ្នំតកនេះបាទនេះទេសភាពនៅក្រោយខ្នងខ្ញុំនេះស្អាតណាស់ឃើញទេបងបាទនេះ បាទបានបងបងគាត់មកពីគិលីបាទបានមកជុំគ្នាដែរបាទបានមកជួបគ្នានៅភ្នំតកកនេះ ចាបងសាខ្ញុំបងខ្ញុំទូចបែបហ្នឹងហើយដល់ទៀតអ៊ំទៀតចាក់បានចៅបានមួយហ្នឹងហើយមួយចាខុសហើយចាអត់តែសំថែមអីបងឲ្យដាក់យូរពេកខូចដាក់ជើងគៀវគៀវថ្ងៃដល់យើងលើកយើងចេះធ្វើ អើមែនកុំឲ្យគាត់ដាក់នឹងយូរពេកជើងគៀវម៉ែ អត់ទេជើងគៀវកូនកុំឲ្យដាក់យូរពេកបើឆ្អឹងនេះនៅខ្ចីហ៎ព្រោះព្រោះអ៊ំមក7ឡប់ហើយគ្នាហ្នឹងចាំទាំងអស់គ្នាហ្នឹងត្រូវទៅ បាទបងអើយអឺឥឡូវនេះបន្ទាប់ពីមកពីភ្នំតកកវិញក៏បងថៅវរៈបាទបងប្រុសដូចនិយាយបងដូចនិយាយបាទហើយបងស្រីបាទ ហៅឡូបងជម្រាបសួរ បាទគាត់មកយកទៅលេងផ្ទះគាត់បងទៅលេងផ្ទះគាត់មួយថ្ងៃហើយ បងអូនកដូនមួយខ្ញុំ ជាពិសេសទៅថតកន្លែងយន្តហោះបាទ ក្រុមហ៊ុនសូឡាន ហើយនេះផ្លូវធ្វើដំណើរទៅពីតាកូម៉ាទៅអេវរេស្តម៉ានម៉ានមនុស្សបង ពីចិត្ត2ម៉ោងជាប់ស្ទាក់ជាប់ឡានដែរ2ម៉ោង 2ម៉ោងបង2ម៉ោងបាទ2ម៉ោងជាងបានទៅដល់ បើជាប់ឡានតាម1ម៉ោងកន្លះហើយ បាទហើយហ្នឹងហើយចាំមើលទៅដល់ផ្ទះបងហើយចាំមើលខ្ញុំថតបង្ហាញបងទៀតពីសកម្មភាពបាទបងបងថៅវរៈស្គាល់បងម៉ៃកូដែរតើបងណា ស្គាល់ទៅ បាទ តាម Facebook តាម YouTube ហ្នឹង បាទហើយបងមានអីបណ្ដាំផ្ញើទៅបងម៉ៃកូបន្តិចហ៎ នៅសុខសប្បាយមានពេលមកលេងនេះមក បាទមុំមុំដើរលេងខ្លះហើយប្រាប់គាត់បងមុំដើរលេងខ្លះហើយកំណើផ្ទះពេក ខ្លះហើយកុំទុកលុយច្រើនពេក បាទ ចង់នាំទៅដល់តាអាទល់ដែនកាណាដាទៅចិត្ត3ម៉ោងហ្នឹង បាទ ពេលពេលវានេះទៀតវាមិនណយផលហើយទៀតបងជប់ថ្ងៃនេះហើយនៅស្អែកទៀត ចិត្ត 2ថ្ងៃ ចិត្ត3ម៉ោងមកពីនេះទៅ ពីផ្ទះបងពីអេវរ៉េតទៅ អូនៅនៅភ្នំ ទៅ1ម៉ោងកន្លះទៅ 1ម៉ោងកន្លះហ្នឹងហើយ នៅជិតភ្នំតកដែរមែនបង អត់ទៅទៅទួលដែនកាណាដា អូទៅផ្សេងទៀត បាទ យើងទៅភ្នំតកហើយហ្នឹងគាត់ជូនទៅទៀត បងអើយនេះទិដ្ឋភាពទីក្រុងសេអារ៉លពេលរាត្រីហ៎បងបាទស្អាតតិចបងអើយតិចស្រាប់បាទពេលយប់នៅមាត់សមុទ្រនៅសេអារ៉លបាទតិចតិចស្រាប់នៅហ្មងបាទ ឡូ មើលបតាតិចអត់ប្រាប់បងដូចមើល តិចតិច រៀបរាប់អស់មើលប្រាប់បងម៉ៃកូយើង អឺនៅនេះតិចវាមិនខុសពីនៅផ្ទះគាត់ទេវាម្យ៉ាងម្នាក់តែកាលណានៅក្បែរសមុទ្រវាតិច ខ្លាំងជាង ខ្លាំងជាងអញ្ចឹងណា បាទ តែអ្វីដែលពិសេសនេះគេចាក់សោបេះដូងនៅនេះនេះចាក់សោបេះដូង អូ មិនជាអីទៀត គេចាក់សោបេះដូងនៅហ្នឹង ចាក់សោបេះដូង បងគុំទៅទេ បានសោបេះដូងនេះ នេះសសោបងអើយណាគេចាក់សោគេចាក់សោនៅនេះបងសសោបាទសតសោគូស្នេហ៍គេចាក់សោគូស្នេហ៍ណាបាទ បែកបែកគ្នា ហើយបាត់កូនបាត់ហើយធ្វើមិនបោះដោះកើតតោះហើយជាងមកធ្វើ នេះจะមានលេខគេមួលនេះស្ងួតលេខគេមួល number គេ បាទអូចាក់សោបេះដូងហើយបើឲ្យមានបានចាក់ហ៎ បានចាបើបណ្ដៅបណ្ដៅអាកន្លែងនេះទៀតអាភ័យ market នោះគេដាក់នេះអាហ្គឹមយើងញ៉ាំហ៎គេបិទអាគេហៅដាក់ធ្វើជាអញ្ចឹង អញ្ចឹង ហ្នឹងហើយ អូគេបិទស្ករកស៊ូហ៎ បេះដូងពីរហ្នឹងហើយ បាទ ពីរនេះបេះដូងពីរហ្មងនេះនេះបេះដូងពីរហ្មងនេះឃើញបង ណា បេះដូងពីរ បេះដូងពីរជាប់នៅហ្នឹង អូ បេះដូងពីរហ្មង ចាក់សោបេះដូងបាត់ហើយណា បេះដូងពីរ បាទ អានេះក៏បេះដូងដែរតែវាមានតែមួយនេះ បេះដូងមួយ នេះគេដាក់ស្អីគេនេះអឺជន់នេះបូកស្អីណានេះ ម៉ៃកូម៉ៃកូមុកបូកមួយអាលីណាមុំ នេះអានេះក៏ពីរដែរនេះតែសំខាន់អានេះលោជាងគេនេះសោបេះដូងហ្មង បាទ ប្រម៉ងគេធ្វើមិនតិចខែនេះសោហ្នឹង បាទកន្លែងនេះបាល់បាល់ទាំង ហើយភ្លឺភ្លឺ កន្លែងលេងបាល់តារាងបាល់គេ អូជា ជាក់ស្រាប់ ចាក់ទៅវិញយើង តោះយើងទៅទៅវិញហើយបងអើយទៅជា ទៅមើលនោះ បាទនេះនេះបាទ Facebook បាយងដងនេះទៅបានឡើយ ណាបង Facebook នេះអានេះបង្ហាញដល់ប៉ាសត បាទដូចបងប្អូនបានឃើញនៅទស្សនីយភាពហើយបាទឃើញថាបងប្អូននៅផាត់កូម៉ាឯណោះបាទគឺថាបបួលគ្នាកកកត្រេកអរទទួលស្វាគមន៍ដោយភាពកក់ក្ដៅចំពោះពវុធហើយនិងពុតៈបានទៅទីនោះបាទហើយក៏នាំគាត់ទៅភ្នំតកកដើម្បីទស្សនាដែលជាសេចក្តីសម័យរបស់ពវុធអស់ជាច្រើនឆ្នាំណាបាទដែលគាត់មិនដែលបានឃើញនៅភ្នំតកកទាំងអស់នោះគាត់តែងតែមានអារម្មណ៍រំភើបរីករាយហើយមាននៅសេចក្តីស្រមៃគឺថានៅក្នុងយល់សពភាសាអង់គ្លេសគេថា the dream ហ្នឹងហើយ dream គឺជាក្តីសម័យរបស់គាត់តែងតែចង់ទៅផ្ទាល់ហើយមានអារម្មណ៍ប៉ះពាល់បានចាប់តកកបាទតើវាមាននៅអារម្មណ៍ដូចម្ដេចខ្លះហើយបងប្អូនកំពុងតែតាមដានទស្សនាហ្នឹងក៏ឃើញថាបាទម៉ារ៉េគាត់យកចិត្តទុកដាក់មែនទែនគាត់បើកឡានផ្ទាល់នាំពវុធហើយនិងពុតៈទៅមើលនៅភ្នំតកកដើម្បីសម្រេចនៅសេចក្តីប៉ងប្រាថ្នារបស់គាត់អស់ជាយូរខែយូរឆ្នាំបាទគឺយូរគឺតាំងពីតូចមកគាត់តែងតែឃើញទស្សនីយភាពនៅខ្សែវីដេអូឬមួយក៏រូបភាពបាទហើយគាត់តែងមានអារម្មណ៍ថាគុំអារម្មណ៍ទាំងអស់ហ្នឹងដែលចង់ដឹងចង់ឃើញចង់ឮចង់ប៉ះពាល់ហើយនឹងឥឡូវហ្នឹងបានទៅដល់ហើយហើយយើងឃើញថាទេសភាពផ្សេងផ្សេងនៅតាមដងផ្លូវបាទទៅកាន់ភ្នំតកកនៅឯ Washington State បាទឃើញថាស្អាតមែនតែនមានទឹកមានព្រៃព្រឹក្សាអ្នកតាវ័បាទឡើងទួលចុះទួលហើយនៅពេលនោះក៏យើងឃើញនៅភ្នំឆ្លុះផុសចាំងមកហើយយើងទាំងអស់គ្នាក៏គ្មានឱកាសដោយពវុធពុតៈមានសំណាងមានបុណ្យអក្រៃលែងបាទបានទៅដល់ដែរទោះបីខ្ញុំនៅអាមេរិកក៏គ្មានសំណាងដូចពវុធដែរគឺតែពវុធពុតៈមានបុណ្យមានព្រេងមានសំណាងមានខ្លាញ់មែនទែនបាទខ្លាញ់នេះរអិលខ្លាំងណាស់ប៉ុន្តែខ្ញុំក៏អត់មានឱកាសហើយយើងក៏បានឃើញអ្នកទាំងអស់គ្នាហ្នឹងបាទទៅទីនោះដែរហើយក៏ឮសំឡេងខ្លះៗដែរដែលគាត់និយាយថាគាត់គ្មានឱកាសទេមានតែ2 3ថ្ងៃបាទបើកុំតែពវុធទៅគាត់ក៏គ្មានឱកាសដើម្បីទៅដែរព្រោះពេលវេលាចង្អៀតណាបងប្អូនយើងនៅអាមេរិកដឹងហើយថាពេលវេលាចង្អៀតមែនតែនគឺពេលវេលាជាការងារទាំងអស់គឺអត់សូវមានពេលដើម្បីទៅនេះទៅនោះទេប៉ុន្តែពវុធនាំព្រេងនាំខ្លាញ់នាំតំណាងនាំបុណ្យទៅជូនពួកគាត់ធ្វើឲ្យពួកគាត់បាទវែកចកបាទដូចចកនៃជីវិតវែកមកប្រឡងហ្នឹងដើម្បីមានពេលបាទនាំឲ្យពវុធពុតៈបាទឃើញនៅទស្សនីយភាពដ៏អស្ចារ្យនេះដែលដូចផ្ទាំងគំនូយើងឃើញនៅក្នុងទស្សនាបតីរូបផ្សេងផ្សេងនឹងវីដេអូគេថាដូចផ្ទាំងគំនូនៃឋានសួគ៌វិមានសួគ៌អញ្ចឹងបាទភ្នំតកកហ្នឹងគឺទិដ្ឋភាពស្អាតមែនតែនហើយឥឡូវហ្នឹងមិនមែនជារូបគំនូទេគឺជារូបពិតគាត់ទៅផ្ទាល់តែម្ដងសូម្បីតែខ្ញុំនៅទីនេះក៏រំភើបរីករាយចំពោះគាត់ដែរព្រោះអីយើងប្រាថ្នានៅសេចក្តីសុខ ដល់គាត់ឲ្យពួកគាត់បាននៅសេចក្តីសុខឲ្យពួកគាត់បាននៅភាពរីករាយឲ្យពួកគាត់បាននៅអ្វីដែលជាវត្ថុបំណងនៅក្នុងជីវិតរបស់គាត់ហើយវាជាការលំបាកណាស់បាទយើងតម្រាំតែបានសម្ភាសជាប់ហើយមានថវិកាគ្រប់គ្រាន់បាទមកអាមេរិកនេះសូម្បីតែខ្ញុំនៅស្រុកអាមេរិកក៏មិនដែលបានទៅស្រុកខ្មែរផង ប៉ុន្តែពូវុទ្ធគាត់ខិតខំធ្វើនៅកិច្ចការសប្បុរសធម៌ទាំងអស់នោះគាត់ផ្ទាំងទស្សនីយភាពមានន័យថានេះជាអំពើល្អឲ្យផលមកនាំមកនៅសេចក្តីសុខព្រោះអីគាត់ធ្វើនៅសេចក្តីល្អចែករំលែកសេចក្តីសុខដល់ទូរគតជនទាំងអស់នោះហើយបងប្អូនដែលនៅគ្រប់ប្រទេសទាំងអស់ឃើញនៅសកម្មភាពរបស់ពូវុទ្ធសន្សំទុកនៅក្នុងបេះដូងបាទគុំគុំឃើញគាត់មកគឺចង់ឲ្យគាត់បានសេចក្តីសុខនាំគាត់ទៅទីនេះនាំគាត់ទៅទីនោះបាទទិញបកងប្រហែលប៉ុនប៉ុនកភួនជើងឲ្យគាត់ទទួលទាន បាទអាហ្នឹងសេចក្តីល្អដែលយើងធ្វើអំពើល្អយើងមិនបាច់ប្រាប់គេទេគឺគឺថាទៅទីណាមកទីណា គឺតបស្នងសងគុណយើងយើងមើលអត់ឃើញទេគឺព្រោះអីនេះជាផ្លូវចិត្តរបស់អ្វីដែលយើងធ្វើចេញទៅហើយគេសន្សំនៅសេចក្តីល្អទុកក្នុងផ្លូវចិត្តសូម្បីតែគាត់មកដល់នេះមុននឹងគាត់មកហ្នឹងតាម៉ៃហើយនឹងយាយអាលីណាហ្នឹងរៀបចំដុតដៃដុតជើងបោកសម្អាតផ្ទះបើថាដូចថាទេវតាយាងចុះមកអញ្ចឹងហើយនៅក្នុងបច្ចុប្បន្នហ្នឹងដូចអ្នកធំអ្នកស្ដេចយាងមកអញ្ចឹងឃើញដូចទេបាទអាហ្នឹងអ្នកមានបុណ្យយើងហៅថាអ្នកមានបុណ្យមានបុណ្យអ្វីគឺទាំងយប់ទាំងថ្ងៃគាត់លះបង់ពេលវេលាកម្លាំងកាយចិត្តថវិកាផ្ទាល់ខ្លួនបាទជួយទៅដល់អ្នកក្រីក្ររីអង្គទៅដល់ផ្ទះតែម្ដងឡោះហើយនៅពេលដែលគាត់ចង់ធ្វើអ្វីផលបុណ្យដែលគាត់ធ្វើហ្នឹងសេចក្តីល្អក្នុងបច្ចុប្បន្នហ្នឹងគឺឲ្យផលភ្លាមភ្លាមបាទគ្រាន់តែលើដំណឹងថាពូវុទ្ធទៅធ្វើសម្ភាសនោះខ្ញុំក៏ត្រេកអរពូវុទ្ធជាប់សម្ភាសហ្នឹងខ្ញុំក៏ត្រេកអរហោះពូវុទ្ធនឹងចេញដំណើរមកខ្ញុំក៏ត្រេកអរហើយចាប់ចានចាប់ឆ្នាំងទៅស្ទាល់របស់សម្អាតផ្ទះសម្បែងរៀបចំម្ហូបអាហារទទួលទៅដល់ពូវុទ្ធឃើញទេចឹងហើយបានថាបងប្អូនទាំងអស់គ្នាគឺសេចក្តីល្អតបស្នងដោយសេចក្តីល្អចុះបើសិនជាជនពីលរុករៀនទន្ទ្រានទីកោនៅសង្គមវល់វល់បាទធ្វើឲ្យមានវិបត្តិនៅក្នុងសង្គមហើយថាគាត់ជាប់តេស្តមកលេងផ្ទះខ្ញុំគឺខ្ញុំដូចថាអីរួញពាក់អាវល្ងាពីបីជាន់ទៀតដោយអត់ទទួលចង់ដឹងចង់លឺយ៉ាងឃើញបាទខ្ញុំអត់ទទួលទេបាទបងប្អូនទាំងអស់ក៏អត់ទទួលមានន័យថារួញបាទអ្នកដែលធ្វើអាក្រក់ឃើញបានផលអាក្រក់ធ្វើឲ្យគេខ្លាចធ្វើឲ្យគេមិនចង់ទទួលមិនចង់រាក់ទាក់មិនចង់ផ្ដល់នៅសេចក្តីសុខឲ្យទៅវិញបាទចំណែកប្រវត្តិបតបត្តិជនជាងហុកផ្សេងឲ្យតែលឺសូហ្នឹងគឺម្នាក់ម្នាក់ក៏ជ្រុលម្ដងឲ្យថាថាទៅទីណាដូចទទួលស្ដាច់ចឹងបាទអាហ្នឹងគឺជាសេចក្តីល្អនាំឲ្យយើងកើតធំបាទកិត្តិយសគេឈ្មោះគឺកោបបច្រាស់ខ្យល់ហ្នឹងបាទមិនបាច់បដោយខ្យល់គឺបច្រាស់តែម្ដងទៅទីណាក៏កោបមកទីណាក៏កោបគេចង់ឃើញគេចង់រាប់អានគេចង់ប៉ះពាល់គេចង់ផ្ដល់នូវសេចក្តីសុខឲ្យយើងបាទរឿងនេះពិតអត់មានคล้ายคล้ายទេបាទយើងឃើញតែទស្សនីយភាពបាទពវត្តទៅតាក់កាម៉ា Washington State បងប្អូនក៏ក្រឹកក៏ក្រែងមកទទួលគាត់ឲ្យទទួលស្វាគមន៍ទាញគាត់ទៅនេះទៅនោះព្រមទាំងទៅភ្នំតកកយើងឃើញថាតកកមានទិដ្ឋភាពបាទស្រស់បំព្រងដូចជារូបគំនូយើងឃើញថាទៅភ្នំតកកមានទេសភាពដ៏ស្រស់បំព្រងដូចជាផ្ទាំងគំនូហើយវាคล้ายទៅជារឿងពិតណាបាទដូចជាឋានសួគ៌វិមានដែលអ្នកទាំងអស់គ្នានៅក្នុងពិភពលោកតែងតែប៉ងប្រាថ្នាទៅទីនោះណាបាទថ្ងៃបុណ្យនេះឲ្យផលអស្ចារ្យណាបាទហើយទាំងអស់នេះបាទមកពីសេចក្តីល្អគាត់នឹងឯងទើបគាត់បានទទួលអ្នកណាធ្វើអ្នកនឹងទទួលធ្វើអាក្រក់បានអាក្រក់ធ្វើល្អបានល្អហើយខ្ញុំក៏ឃើញគាត់សប្បាយរីករាយអញ្ចឹងបាទជួបជុំគ្នាអញ្ចឹងខ្ញុំនៅទីនេះក៏ទស្សនានៅខ្សែវីដេអូនោះក៏រីករាយដែរហើយធ្វើម៉េចឲ្យតាពិវត្តរីករាយប្រវត្តិមានសេចក្តីសុខគឺក្នុងដួងចិត្តមានតែប៉ុណ្ណឹងព្រោះអីគាត់មកស្រុកយើងហើយបងប្អូនគ្នាសស្រាក់សស្រាំបាទទទួលស្វាគមន៍ក្តីរាប់អានស្និទ្ធស្នាលចេញពីបេះដូងមកអញ្ចឹងក៏ខ្ញុំរីករាយអរគុណបងប្អូននៅតាក់កាម៉ាបាទនៅសេរ៉ូតាក់កាម៉ា Washington State ណាបាទហើយមកថ្ងៃនេះក៏ខ្ញុំជម្រាបដំណឹងផងដែរបាទទៅដល់បងប្អូនទាំងអស់គ្នាសម្បត្តិជនជាងហុកអត់បានមកទេដោយសារបញ្ហាវាបថុចញុចហើយប្រវត្តិមកមុនហើយប្រហែលជាគាត់ធ្វើសម្ភាសមកក្រោយទៀតនៅពេលវេលាផ្សេងផ្សេងពីគ្នា4 5ខែទៅមុខឬពី3ខែទៅមុខទៀតគាត់នឹងមកប៉ុន្តែគាត់អត់បានមកទេក្នុងឱកាសនេះគឺមានតែប្រវត្តិហើយនិងពុតៈមកទេបាទជម្រាបដំណឹងអញ្ចឹងហើយនៅក្នុងការដែលខ្ញុំផ្សព្វផ្សាយខ្សែវីដេអូនេះបាទជួយគ្រប់គ្រងទៅដល់គាត់គ្រាន់តែតួនាទីបាទ ខ្ញុំនៅមិនសុខដេកមិនលក់ទេបើមិនបានធ្វើកិច្ចការទាំងអស់នេះទោះបីខ្ញុំមិនបានធ្វើសប្បុរសធម៌នៅស្រុកខ្មែរមែនប៉ុន្តែបាទតួនាទីដែលខ្ញុំផ្ដល់នៅដំណឹងដូចជាសារព័ត៌មានមួយខ្ញុំផ្ដល់ដំណឹងទៅដល់បងប្អូនទេមិនមែនជាខ្សែវីដេអូពេញដើមដោយប្រវត្តិទេបាទបើយើងចង់ទស្សនានៅខ្សែវីដេអូដើមបាទទស្សនានៅ channel របស់ប្រវត្តិបតសម្បត្តិជួនជាងហុកបាទខ្ញុំទីនេះខ្ញុំច្បិចយកបន្តិចតិចដើម្បីព័ត៌មានផ្ដល់នៅដំណឹងទៅដល់បងប្អូនយើងទាំងអស់គ្នាដែលមិនបានទទួលដំណឹងឬក៏អត់បានដឹងព្រោះ channel របស់យើងខុសៗគ្នាបាទក្នុងការជួយចែករំលែកនៅសេចក្តីល្អនេះទៅដល់បងប្អូនជាដំណឹងល្អហើយបងប្អូនក៏អាចតាមដាននៅខ្សែវីដេអូដើមដែរដែលបានដឹងដំណឹងហើយបាទប្រវត្តិធ្វើនេះប្រវត្តិទៅនេះឲ្យជួយអ្នកក្រីក្រខាងនេះខាងនោះចឹងទៅប្រវត្តិបតសម្បត្តិជួនជាងហុកបាទទាំងអស់នេះគ្រាន់តែក្នុងការជម្រាបដំណឹងទេមិនមែនជាខ្សែវីដេអូពេញទេបាទហើយកាលណាយើងជួយផ្សព្វផ្សាយអញ្ចឹងរបស់អ្វីដែលថាយើងជួយផ្សព្វផ្សាយវាកាន់តែរីកដុះដាលធំទៅធំទៅហើយយើងមើលថាទំហំអ្នកក្រីក្រទាំងអស់នោះយើងតែងនិយាយថាអូយអ្នកក្រច្រើនណាស់ជួយមិនអស់ទេបាទព្រោះតែជួយមិនអស់បាទយើងត្រូវជួយបាទបើជួយអស់ហើយចាំជួយធ្វើអីណោះ ហើយ channel របស់ខ្ញុំខ្ញុំបានជម្រាបហើយអ្នកដែលមានគេអត់មកទស្សនាទេគឺថាអ្នកមកទស្សនាគឺអ្នកក្រអ្នកលំបាកដូចគ្នានឹងទោះបីនៅអាមេរិកក្តីនៅក្នុងប្រទេសខ្មែរយើងក្តីតែអ្នកក្រទេមកមើលអ្នកមានគឺអត់មើលទេព្រោះអីរឿងនេះសុទ្ធតែជាសេចក្តីទុកអពមង្គលរបស់គាត់គាត់មើលធ្វើអីបាទបើគាត់ឡើងហួសពពកប្រាក់គាត់ចាយមិនអស់រីករាយនៅក្នុងដៃទ្រព្យសម្បត្តិរបស់គាត់អនាគតវាសនាដែលផលបុណ្យទទួលមកក្នុងបាទបច្ចុប្បន្នដែលបានធ្វើទុកហើយពីអតីតជាតិទៅបាទបុណ្យមិនភ្លេចយើងទេដូចដូចជុងមិនភ្លេចកុកចឹងដូចកំពង់មិនភ្លេចទូកមិនភ្លេចអ្នកដំណើរចឹងបាទហើយតាទៅណាមកណាបុណ្យតែងឲ្យផលគាត់ហ្នឹងបាទបុណ្យឲ្យផលនៅក្នុងជាតិនេះគឺគាត់រកស៊ីទៅធូធាគំនិតគិតទៅត្រូវសម្បូរទ្រព្យសម្បត្តិបានមួយជា5មួយជា10មួយជា20មួយជា100ដាក់តែ1000ដុល្លារទៅវាកើតជា10000ដុល្លារអញ្ចឹងទៅដាក់10000ដុល្លារវាកើតជា1លានអញ្ចឹងទៅបាទអាហ្នឹងអំណាចនៃបុណ្យឲ្យផលបាទហើយគាត់មានពេលណាមកគិតទៅដល់អ្នកក្រីក្រចុះទៀបបំផុតបើវាកប់ពពកហើយมันអាចចុះមកបានទេបាទវានៅខ្ពស់ហួសដែលយើងមើលមិនឃើញហើយអញ្ចឹងបានខ្សែវីដេអូនេះសម្រាប់តែអ្នកក្រទេសម្រាប់តែអ្នកមានអារម្មណ៍ថាការលំបាកនៅក្នុងជីវិតព្រោះជីវិតនាំមកនូវបញ្ហាផ្សេងផ្សេងបាទទាំងអស់នេះគឺយើងជួយដោះស្រាយនៅបញ្ហាជីវិតគ្រាន់តែសម្រាលសម្រួលក្នុងការលំបាករបស់ទុរគតជនដែលអ្នកខ្វះខាតទាំងអស់នោះឲ្យបាននៅសេចក្តីសុខជាអន្លើអន្លើក៏យើងមិនអាចជួយគាត់មកជីវិតដែរបាទគឺយើងជួយរំលែកយកនៅសេចក្តីទុក្ខលំបាករបស់គាត់ជាអន្លើអន្លើឲ្យគាត់បានសេចក្តីសុខអ្នកខ្លះក៏គាត់បានផ្ទះបានអ្វីអ្វីដែលគាត់តម្រូវការនិងសម្ភារៈដើម្បីធ្វើប្រកបកិច្ចការរបស់គាត់ប្រចាំថ្ងៃអ្នកខ្លះក៏មានជីវភាពទូធាគ្រាន់បើវាផុតពីការក្រលំបាកកង្វះខាតទាំងអស់នោះទៅបាទហើយអញ្ចឹងបាទខ្ញុំជម្រាបដំណឹងទាំងអស់ហ្នឹងក្នុងសកម្មភាពផ្សេងផ្សេងហើយគាត់ធ្វើកិច្ចការហ្នឹងបែកញើសហូរញើសនៅស្រុកខ្មែរបាទហើយក្នុងការនិយាយស្រួលប៉ុន្តែបងប្អូនសាកទៅធ្វើដូចគាត់មើលតើយើងធ្វើបានទេអានេះនៅក្នុងបេះដូងត្រូវប្រគល់ទៅឲ្យអ្នកទាំងអស់នោះបាទសកម្មភាពថ្ងៃយប់ត្រូវធ្វើហើយត្រូវលះបង់នៅពេលវេលាផ្ទាល់ខ្លួនថវិកាផ្ទាល់ខ្លួនទៀតហើយខ្ញុំក៏ធ្វើអត់បានដែរបាទប៉ុន្តែខ្ញុំធ្វើបានខ្ញុំគ្រាន់តែមានបេះដូងបាទមានទឹកចិត្តចង់ជួយទៅដល់ពួកគាត់គ្រាន់តែជួយផ្សព្វផ្សាយដំណឹងនេះឲ្យទូលំទូលាយបងប្អូនបានដឹងបានឮឃើញទាំងអស់គ្នាបាទហើយបងប្អូនឃើញនៅខ្សែវីដេអូនេះបាទបងប្អូនមានបំណងចូលចិត្តអាណិតអាសូរទៅដល់កង្វះខាតដែលពួកអ្នកទាំងអស់គ្នាដែលប្រវត្តិបតបាទជួនកំពុងធ្វើរាល់ថ្ងៃហ្នឹងបាទជួយ like ជួយ share បាទនៅខ្សែវីដេអូនេះហេតុម៉េចបាទខ្ញុំថាជួយ like ជួយ share ជួយ comment ផ្ដល់នៅកម្លាំងចិត្តទី1បាទក៏យើងបានផ្ដល់នៅសេចក្តីល្អដោយប្រវត្តិទៅដល់ទីនោះពួកគាត់អត់កង់អត់អង្គអត់អាហារទទួលទានបាទគាត់យកអ្វីអ្វីទៅឲ្យគឺផ្លាស់អាការអត់ហ្នឹងឲ្យទៅជាមានឲ្យបានសេចក្តីសុខហើយនៅទីនេះចឹងដូចគ្នាបាទហើយការ like ការ share comment ជាការកម្រកាលណាយើងបាទធ្វើនៅកិច្ចការទាំងអស់នេះមិនអស់លុយមិនអស់កាក់ទេហើយក៏មិនអស់កម្លាំងផងបាទយើងធ្វើបុណ្យយ៉ាងធំមួយផ្ដល់នៅកម្លាំងចិត្តណាបាទកម្លាំងចិត្តសំខាន់ណាតែអត់មានកម្លាំងចិត្តអ្វីអ្វីក៏ទៅអត់រួចទេវាអត់មានធម៌ពលបាទនៃកម្លាំងចិត្តធម៌ពលកម្លាំងចិត្តនេះគឺខ្លាំងណាស់យើងផ្ដល់ឲ្យអ្នកណាអ្នកនឹងមានកម្លាំងចិត្តកាលណាត្រេកអរវាមានប្រាជ្ញាបាធីដើម្បីប្រព្រឹត្តបាទនៅកិច្ចការប្រចាំថ្ងៃនិងជួនកាលយើងកើត stress វាអត់មានបញ្ញាបាទការផ្ដល់កម្លាំងចិត្តជាមេដៃបាទជា comment ហើយក្នុងការ share គឺដូចផ្ដល់នៅធម៌ពលដ៏ខ្លាំងក្លាទៅដល់ចិត្ត បាទឲ្យចិត្តមានកម្លាំងឲ្យចិត្តមានប្រាជ្ញានឹងជាបុណ្យក្រៃលែងបាទជាសេចក្តីល្អក្រៃលែងបាទដូចអ្នកដែលអត់បានទទួលដំណឹងដូចយើងទស្សនានៅខ្សែវីដេអូមួយអាណិតចៅនឹងណាកំព្រីកំព្រាឪពុកម្ដាយស្លាប់អស់បាទរស់នៅដោយគ្មាននៅសេចក្តីញញឹមសង្ឃឹមនៅក្នុងអនាគតយើង share ទៅបងប្អូនណាដែលមានសមត្ថភាពមកកាក់ពីរកាក់មួយសេនពីរសេនក្តីគាត់ចង់ជួយបាទរួមគ្នាតែត្រឹម50សេន10នាក់ប្រហែលណាបាទ5ដុល្លារបាទហើយខ្ញុំ100នាក់វា500ដុល្លារយើងឃើញកាក់ឃើញសេនឹងសំខាន់បាទហើយអញ្ចឹងបាទយើង share ទៅទោះបីយើងមិនមានថវិកាខ្ញុំដឹងថានៅទីនេះគឺមានការយ៉ាក់យ៉ាប់បាទមិនសុខកាយមិនសប្បាយចិត្តទេព្រោះ stress ក៏ច្រើនការលំបាកផ្លូវកាយក៏ច្រើនក្នុងការស្វែងរកទ្រព្យទ្រព្យបានមកដោយលំបាកបាទយើងមិនចាំបាច់ចំណាយទេបើយើងខ្វះខាតយើងចំណាយតែពេលទស្សនានិងយើង share នៅខ្សែវីដេអូនេះទៅបាទនឹងហើយជាការស្រេចតែម្ដងបាទអញ្ចឹងខ្ញុំបាទជម្រាបដំណឹងនៅ channel USKK Share នេះមានប្រមាណប៉ុណ្ណេះបងប្អូនចង់ឃើញនៅវីដេអូដើមក៏សូមតាមដានទស្សនាប្រវត្តិពុទ្ធបត្តិជនជាង6បាទ channel គាត់មានគ្រប់គ្នាហើយមួយទៀតជីវិតប្រចាំថ្ងៃរបស់ខ្ញុំគឺ channel Alina និង Maiko ក៏ដាក់ update ប្រវត្តិខ្លះខ្លះពុទ្ធៈនិងបាទជនជាង6ទាំងអស់បាទរាល់កំហុសឆ្គងក៏សូមអធ្យាស្រ័យបាទខ្ញុំបាទរស់នៅក្នុងសហរដ្ឋអាមេរិកទីក្រុង Charlotte រដ្ឋ North Carolina សូមគោរពលាបាទដោយសង្ខេបបែបយ៉ាងវែងបន្តិចបាទ។